ទ្ធាណាសទ្ធាដូចជាដៃអញ្ចឹងសទ្ធាពុទ្ធបរិស័ទយើងសម្រាប់ទទួលយកពធដែលព្រះពុទ្ធអង្គសម្ដែងទទួលការរតនាពីសម្បតិព្រំព្រះអង្គត្រាស់ថាអបារុតាទេអមតសទ្វិរាយេសោតវន្តោប្រមញ្ចន្តោសទ្ធាំងតែទ្វាគឺអរិយមគ្គទ្វានៃព្រះនិព្វានហ្នឹងបើកហើយបុគ្គលណាដែលមាននៅសោតប្រសាទហ្នឹងហើយចូលបញ្ចេញនៅសទ្ធាមកណាយេណាបុគ្គលទាំងឡាយណាក៏ដោយទៅសោតវន្តោណាមានតិចអាចស្ដាប់ឮពធបានណាប្រមញ្ចន្តោសទ្ធាំងចូលបញ្ចេញនៅសទ្ធាមកដើម្បីទទួលសេចក្តីនៃពធហ្នឹងសទ្ធាហ្នឹងក៏ដូចជាភេជ្ជៈមាសណាភេជ្ជៈល្អសម្រាប់ទទួលពធគឺមិនដតីអីក្រៅពីចិត្តទៅទេពិតមែនតែថាជាចេតសិកប៉ុន្តែកើតជាមួយចិត្តអត់មានចិត្តអត់មានចេតសិកសទ្ធាហ្នឹងតែងតែជាមួយនឹងសោភនៈចិត្តចិត្តល្អតែអត់មានកើតជាមួយនឹងអសោបនៈទេអ្នកគ្រូអភិធម្មក៏សាលាវតីក៏អញ្ជើញមកហ្នឹងហាត់បង្រៀនហ្នឹងហើយកូនម្ចាស់អីក៏រៀនពុទ្ធបរិស័ទបានជំនួយដល់ការដែលយើងត្រូវយល់អំពីជីវិតរបស់យើងដោយការសិក្សារៀនសូត្រហ្នឹងនាំឲ្យយើងចេះពិចារណាបើថាពហុសូត្រហ្នឹងមានការពិចារណាជាកម្លាំងហ្នឹងហើយតដែលសង្ខារៈពលេពហុសតាណាពហុសូត្រមានការសិក្សាចេះដឹងទៅបានចេះពិចារណាចារណាហ្នឹងនាំមកនៅសេចក្តីសុខឲ្យខ្លួនយើងនឹងឯងចឹងហ្នឹងឯងពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ហ្នឹងឯងបានជ្រក់នៅក្រោមម្លប់នៃពុទ្ធសាសនាអាជ្ញាធម៌ដែនដីទាំងអស់ហ្នឹងសន្តិសុខគោបាលប៉ូលីសទាហានអីសុទ្ធតែជាអ្នករាប់អានពុទ្ធសាសនាទៅពុទ្ធាំងសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃំសរណង្កិច្ឆាមិហ្នឹងគឺសទ្ធាហើយសទ្ធាប្រកបដោយបញ្ញាហ្នឹងបានទទួលយកព្រះធម៌បត្រៃបីដកហ្នឹងមកសិក្សាទៅបានការពិចារណាយោនិសោមអ្នកសិកាហ្នឹងដូចរោងចក្រខ្ញុំណាប្រៀបថាដូចរោងចក្រយើងសម្រាប់ថារោងចក្រធ្វើជីហ្នឹងហើយហើយរោងចក្រហ្នឹងអត់ចាំបាច់ទៅទិញវត្ថុធាតុដើមអីពីណាពីណាទេណាគេថាសម្រាមដឹកពីខេត្តដឹកពីរាជធានីអីហ្នឹងយកមកជួលរោងចក្រហ្នឹងហ្នឹងហើយចាក់សម្រាមហ្នឹងឲ្យប្រាក់ម្ចាស់រោងចក្រហ្នឹងទៀតបើដូចយើងណាជ្រាបហើយព្រោះអ្នកដែលដឹកសម្រាមពីខេត្តពីភ្នំពេញអីទៅចាក់កន្លែងណាកន្លែងណាជួលដីគេចាក់សម្រាមហ្នឹងឲ្យគេប្រចាំខែប្រចាំឆ្នាំអីហ្នឹងចឹងទៅហ្នឹងខ្ញុំណាគ្រាន់តែប្រៀបថាយើងមានរោងចក្រហ្នឹងគេដឹកសម្រាមយកមកដាក់រោងចក្រយើងហើយគេឲ្យប្រាក់ទៀតហើយរោងចក្រយើងហ្នឹងចេញទៅជាជីលក់ជីហ្នឹងបានធ្វើជាមហាសេដ្ឋីជីហ្នឹងក្នុងន័យប្រៀបយ៉ាងណាមិញនេះការដែលយើងបានសិក្សាពធនេះការសិក្សាពធហ្នឹងគឺជាអាហារនាំឲ្យមានសទ្ធាសទ្ធានាំឲ្យមានយោនិសោមនសិកាហ្នឹងក្នុងបៃដកលេខ50អង្គុត្តរនិកាយទេសកនិបាតហ្នឹងដែលយើងកើតក្នុងស្រុកយើងសវណ្ណភូមិមានពុទ្ធសាសនាហ្នឹងយើងបានខ្សែគប់ជាមួយបត្រៃបៃដកខ្សែគប់ជាមួយនឹងពហុសូត្រទៅជាអាហារនាំឲ្យមានសទ្ធម្មសវណៈហើយ បានស្ដាប់ពធសិក្សាទៅជាអាហារនៃសទ្ធាសទ្ធាបានដឹងពីជីវិតប្រព្រឹត្តទៅតាមកម្មកម្មសកតាសទ្ធាហើយក៏បានសទ្ធាចម្រើនឡើងពោធិសទ្ធាជឿជាក់ព្រះពុទ្ធអង្គត្រាស់ដឹងដើម្បីប្រកាសសច្ចធម៌ពធដឹកនាំសត្វលោកឲ្យរួចផុតចាកទុក្ខព្រះសង្ឃបានប្រតិបត្តិទៅបានដល់ត្រើយនាយជាសរណៈជាទីអាងដើម្បីឲ្យយើងជាពុទ្ធបរិស័ទហ្នឹងគឺថាចុះកំពង់សិលទៅហែលទៅហ្នឹងឯងតម្រង់ទៅរកត្រើយនាយដែលព្រះសង្ឃបានបរិបត្តិបានឆ្លងដល់ត្រើយនាយគឺព្រះនិព្វានហើយហ្នឹងហ្នឹងសទ្ធាប្រកបដោយបញ្ញានាំឲ្យចម្រើនយោនិសោមនសិការណាយោនិសោមនសិការហ្នឹងប្រៀបដូចរោងចក្រណានិយាយរោងចក្រអំបញ្ញមិញណាប៉ុន្តែរោងចក្រយោនិសោយោនិសោប្រែតែប្រកែគិតប្រែឲ្យខ្លីមកថាពូកែគិតប្រែទៅតាមស័ព្ទទៅថាធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងប៉ុន្តែជាហេតុនាំឲ្យចម្រើនបញ្ញាយោនិសោហ្នឹងជាបតតឋានជាហេតុចិត្តនាំឲ្យមានបញ្ញាព្រោះព្រះធម៌សម្ដែងប្រាប់ហេតុផលសច្ចធម៌ព្រះអង្គសម្ដែងតែពាក្យពិតហើយមានប្រយោជន៍ហ្នឹងឯងគឺព្រះពុទ្ធរិកាពាក្យពិតហើយមានប្រយោជន៍ព្រះអង្គសម្គាល់កាលពេលវេលាប្រកាសសម្ដែងហើយយើងបានស្ដាប់មកដូចថាសទ្ធាជាក្របពូជក្របពូជពោធិសទ្ធាសទ្ធាហ្នឹងគឺក្នុងន័យប្រៀបធៀបច្រើនណាស់មិញជាដៃទទួលយកពធហើយក្នុងកសិសោតព្រះអង្គត្រាស់សទ្ធាពីជាងតបោវុទ្ធិបញ្ញាមេយុកនាងកលៀងហិរិអ៊ីសាមនោយោតាំងសតិមេផាលបាយណាងហោហែរហូតសាហោតិអមតផលាសទ្ធានឹងជាពូជមានអមតៈជាផលអមតៈព្រះនិព្វានដូច្នេះយើងបានស្ដាប់ពធហ្នឹងគឺព្រះពុទ្ធអង្គសាបព្រោះក្របពូជពូជត្រាស់ដឹងនៅសច្ចធម៌ហ្នឹងឯងបានសទ្ធាហ្នឹងហៅថាពោធិសទ្ធាហ្នឹងឯងយើងមិនហៅដល់តថាគតពោធិសទ្ធាហ្នឹងសទ្ធាជឿការត្រាស់ដឹងរបស់ព្រះតថាគតបើត្រឹមតែពោធិសទ្ធាសទ្ធាហ្នឹងជឿថាធម៌របស់ព្រះអង្គដឹកនាំឲ្យបានឃើញនៅសច្ចធម៌ពោធិហ្នឹងគឺអរិយមគ្គចតាបត្តមគ្គសកតិគិមគ្គអនាគិមគ្គអរហត្តមគ្គហ្នឹងយើងមានសទ្ធាហ្នឹងចូលនៅក្នុងចិត្តសន្តានយើងចិត្តយើងដូចផែនដីដូចស្រែអញ្ចឹងណាបានទទួលក្របពូជហ្នឹងមកណាក្របពូជហ្នឹងចាក់ឫសចុះទៅក្នុងដីគឺសិលដោះដើមសមថវិបស្សនាបានផលផ្លែផ្កាគឺអមតៈហ្នឹងឯងហ្នឹងគឺសទ្ធាក្នុងន័យម្យ៉ាងទៀតហ្នឹងឯងហើយសទ្ធាហ្នឹងឯងដែលនឹងឲ្យបានសម្រេចនៅផលគឺអមតៈតតែបានសម្រេចអរិយមគ្គណាព្រោះបានសម្បត្តិព្រះនិព្វានហ្នឹងគឺមិនមែនព្រះនិព្វានហ្នឹងមានស្រេចស្រាប់អីនៅឯណាជាភពភូមិឋានជាកន្លែងជាវត្ថុអីទេព្រះនិព្វានហ្នឹងគឺការកាត់វត្តដាក់វត្តសង្សារយើងមួយអង្គមួយអង្គម្នាក់ម្នាក់ដែលជាវត្តដែលទុកមិនដឹងទីបំផុតខាងដើមពីត្រឹមណាមកនេះរហូតតទៅមុខទៀតបើមិនបានអប់រំអរិយមគ្គទេហ្នឹងណាប៉ុន្តែដល់តែមានអរិយមគ្គកាត់វត្តដាក់ហ្នឹងណាកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់ហ្នឹងមិនកើតឡើងការមិនកើតនៅវត្តដាក់ទុកនឹងឯងគឺជានិព្វានសម្បត្តិសម្បត្តិព្រះនិព្វានជាសម្បត្តិរបស់អ្នកដែលបានអរិយមគ្គរៀងរៀងព្រះអង្គរៀងរៀងខ្លួនអត់មានទៅដណ្ដើមពីអ្នកអតីឬក៏ថាបានហើយចែកឲ្យអ្នកអតីអីទេចែកបានតែព្រះធម៌ដែលព្រះពុទ្ធអង្គត្រាស់ដឹងសម្ដែងប្រាប់ទេតលតែអ្នកនឹងបានអរិយមគ្គនឹងឯងបានសម្រេចអរិយមគ្គទៅកាត់វត្តដាក់នឹងឯងកិលេសវត្តដាក់ដែលនាំឲ្យមានកម្មនាំឲ្យមានឧបបត្តិភពតទៅទៀតហ្នឹងត្រូវកាត់ចឹងទៅវាអត់មានការកើតឡើងវាអត់បច្ច័យហ្នឹងហើយព្រះនិព្វានក៏អបច្ចយាធម្មាជាឈ្មោះនៃព្រះនិព្វានមិនមានបច្ច័យហ្នឹងជាអសង្កតធាតុហ្នឹងឯងត្រង់ថាធាតុហ្នឹងគឺត្រួតត្រងនៅលក្ខណៈធាតុហ្នឹងមិនមែនដូចយើងធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អីរូបធាតុនាមធាតុទេធាតុព្រះនិព្វានហ្នឹងគឺត្រួតត្រងនៅសន្តិលក្ខណៈលក្ខណៈស្ងប់ស្ងប់ហ្នឹងគឺស្ងប់ការកើតទុក្ខ ហ្នឹងហើយវត្តដាក់ទុកមិនមែនយើងទុកអីណាណីទេវត្តដាក់ទុកយើងគ្រប់អង្គគ្រប់គ្នាមកហ្នឹងវាមានអរិយមគ្គកាត់វត្តដាក់ទុកហ្នឹងវត្តដាក់ទុកហ្នឹងមិនកើតឡើងនឹងឯងជាសម្បត្តិព្រះនិព្វានហ្នឹងគឺជាផលរបស់ពោធិសទ្ធាណាសទ្ធាពីរជាងណាសទ្ធាជាពូជសាហោតិអមតផលាណាផលរបស់សទ្ធានោះគឺអមតៈហ្នឹងឯងហ្នឹងគឺសទ្ធាហ្នឹងជាអាហារនៃយោនិសោមនសិកាមុននឹងបានសម្រេចអរិយមគ្គត្រូវមានយោនិសោយោនិសោហ្នឹងជាបតតឋាននៃគ្រប់កុសលធម៌ទាំងអស់គេថាបកាយគិតគិតតាមព្រះធម៌ដែលសម្ដែងមកហ្នឹងហ្នឹងហើយអញ្ចឹងបានព្រះពុទ្ធអង្គសម្ដែងក្នុងអង្គត្រនិកាយអត្តកនិបាតបឋមពលៈសោតក្នុងកហបតិវៈហ្នឹងហ្នឹងឯងព្រះអង្គត្រាស់អំពីកម្លាំង8ប្រការគ្រាន់តែចង់លើកអំពីពហុសោតហ្នឹងមានការពិចារណាជាកម្លាំងដោយអាស្រ័យការដែលបានស្ដាប់អញ្ចឹងគឺមានប្រយោជន៍សម្រាប់ការពិចារណាបត្រៃបីដកហ្នឹងឯងមិនអាចថាមានបត្រៃបីដកដែលព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងព្រះអង្គយកបតិទុកដាក់ដើម្បីពធបានបដិស្ថានជាបឋមចេតិយអាស្រ័យព្រះសង្ឃគុណរបស់ព្រះសង្ឃថែរក្សាបត្រៃបីដកមកព្រះសង្ឃបច្ចុប្បន្នថែរក្សាបត្រៃបីដកទៅតទៅទៀតហ្នឹងណាមិនអាចនឹងថាអ្នកដែលសិក្សារៀនសូត្រពធហ្នឹងហើយអ្នកដែលមិនសិក្សាហ្នឹងដែលមានផលដូចគ្នាមិនអាចដូចគ្នាទៅទេអញ្ចឹងត្រៃបីដកហ្នឹងមានតម្លៃអីទៅបើអ្នកដែលអត់បានទទួលត្រៃបីដកដោយសទ្ធាហ្នឹងក៏អាចរួចផុតចាកទុកដែរហ្នឹងហើយគឺมันអាចប្រព្រឹត្តទៅបានទេមកអំពីអត់មានហេតុអត់មានហេតុដែលសម្រាប់ឲ្យសម្រេចអរិយមគ្គព្រោះហេតុដែលនាំឲ្យសម្រេចអរិយមគ្គគឺស្ថិដ្ឋានវិបស្សនាមានយោនិសោមនជកាដែលអាស្រ័យសទ្ធាសទ្ធាហ្នឹងជាដៃទទួលយកនៅព្រះធម៌ដែលព្រះអង្គសម្ដែងហ្នឹងនឹងឯងអញ្ចឹងគឺត្រូវតែបែងចែកដោយឡែកពីគ្នាអញ្ចឹងបត្រៃបីដកហ្នឹងវាមានប្រយោជន៍ដើម្បីឲ្យអ្នកសិក្សាហ្នឹងចម្រើនទៅដោយបញ្ញាបើយើងណាពោលដោយសរុបមកអញ្ចឹងសោសូសាសុតវត្តនីសុតាំងបញ្ញាយវត្តនាងការស្ដាប់ដោយល្អនាំឲ្យបានសតៈសតៈហ្នឹងនាំឲ្យចម្រើនបញ្ញាបញ្ញាយៈអដ្ឋੰជានិតិក៏ណាបានដឹងអត្ថហ្នឹងដោយបញ្ញានឹងឯងញាតោអត្ថោសុខាវហោហ្នឹងឯងញាតោជំនួសបញ្ញាយៈហ្នឹងតែគឺថាបានដឹងអត្ថទៅគឺសុខាហៅនាំមកនៅលោកយៈសុខនិងលោកតរៈសុខសម្រាប់បានដោយអាស្រ័យមានបញ្ញាហ្នឹងគឺយោនិសោមនចការនេះឯងដែលប្រៀបដោយរោងចក្រធ្វើជីបាញ់មិញណាប៉ុន្តែយោនិសោហ្នឹងវាផលិតចេញជាទានជាសិលជាសមថៈវិបស្សនារោងចក្រនេះហ្នឹងឯងយោនិសោហ្នឹងវាពិសេសអញ្ចឹងឲ្យពុទ្ធបរិស័ទយើងយកចិត្តទុកដាក់ជាមួយគ្នានឹងពធហ្នឹងមកអំពីអីថាមកពីពធហ្នឹងជួយឲ្យមានយោនិសោមនសិកាប្រែមកថាពូកែគិតហ្នឹងឯងព្រោះមនុស្សយើងជាធម្មតាយើងដូចថាមិនតាន់ចេះគិតហើយបានត្រឹមត្រូវតាមហេតុផលចេះតែគិតតាមអំណាចលោភៈទោសៈមោហៈស្រឡាញ់ស្អប់កប់ទាស់ទៅវាវង្វេងទៅក្នុងអារម្មណ៍ហ្នឹងឯងអាហ្នឹងមិនហៅថាយោនិសោឯងហៅថាអយោនិសោមនសិកាហ្នឹងជាភាគយៈជាចំណែកនៃធម៌មួយដែលហៅថាហានៈភាគយៈធម៌ហ្នឹងអយោនិសោមនសិកាហ្នឹងតែប្រែមកថាមិនពូកែគិតឬក៏គិតខុសហ្នឹងឯងគិតខុសហេតុផលហ្នឹងឯងវាអត់បានឃើញតាមសេចក្តីពិតណាសេចក្តីពិតតែហៅដូចថាកសែងពួរសអញ្ចឹងហ្នឹងឯងអាហ្នឹងតែមើលទៅឃើញសអញ្ចឹងបានវាត្រូវទៅតាមពួរហ្នឹងហើយបើយើងពាក់វ៉ែនតាខ្មៅមើលទៅថាពួរអីពួរខ្មៅពាក់វ៉ែនតាក្រហមតែកសែងហ្នឹងពួរក្រហមខុសវាខុសពីសេចក្តីពិតណាហ្នឹងឯងអយោនិសោមនជកាហ្នឹងវានាំឲ្យមានមិច្ឆាទិដ្ឋិគុណចាស់សិក្សាធម្មៈធម្មោអីហ្នឹងជ្រាបហើយថាបរតោខោសៈបានស្ដាប់ពីខាងក្រៅមកអយោនិសោមនជការៈវាទៅជាមិច្ឆាទិដ្ឋិ ហ្នឹងហើយបើថាបរតោខោសៈហ្នឹងហើយហើយយោនិសោមនសិកាហើយយោនិសោមនសិកាក៏តាកទួងនឹងបរតោខោសៈនឹងផងដែរត្រូវបរតោខោសៈដែលល្អបរតោខោសៈហ្នឹងគឺពធណាដែលព្រះពុទ្ធអង្គសម្ដែងមកហ្នឹងហៅបរតោខោសៈហើយហើយយើងសម្ដែងតតទៅទៀតហ្នឹងគឺការសម្ដែងឃោសនាផ្សព្វផ្សាយពធហ្នឹងអំពីអ្នកដតីហ្នឹងអង្គប្រកបខាងក្រៅដល់ទៅអង្គប្រកបខាងក្នុងគឺយោនិសោមនសិកាអាស្រ័យនឹងព្រះត្រៃបិដកហ្នឹងបានយើងមានអង្គប្រកបខាងក្នុងហ្នឹងគឺយោនិសោហ្នឹងអញ្ចឹងនាំឲ្យមានសម្មាទិដ្ឋិអាស្រ័យហេតុពីរហ្នឹងព្រះពុទ្ធអង្គសម្ដែងមកអញ្ចឹងហ្នឹងឯងអាហ្នឹងជាវិសេសភាគយៈជាចំណែកនៃគុណវិសេសណាដោយអំណាចនៃយោនិសោមនសិកាហ្នឹងសំខាន់ណាស់ក្នុងការដែលយើងសិក្សាពធដោយថាបងប្អូនកូនចៅអីសាកសួរពុកម្ដាយអីដូចថាមិនមានទុក្ខកង្វល់អីក្នុងជីវិតហ្នឹងឯងបែកបាក់ព្រាត់ប្រាសក្រុមគ្រួសារអីទេរស់នៅសុខសប្បាយអីមកវត្តធ្វើអីហើយប្រកម្មដ្ឋានបដិបត្តិអីសមាធិអីធ្វើអីអាហ្នឹងអាចថាកូនចៅឆ្ងល់ហ្នឹងឯងហ្នឹងគឺធ្លាប់តែដឹងថាអ្នកដែលមករកធัวមករៀនធัวអីគឺអ្នកកើតទុក្ខមានវិបត្តិអីរឿងក្រុមគ្រួសាររឿងអីអីចឹងហ្នឹងឯងអញ្ចឹងយើងប្រាប់កូនប្រាប់ចៅទៅពីព្រោះព្រះធម៌ហ្នឹងគឺជាគ្រឿងចម្រើនផ្លូវចិត្តឲ្យមានបញ្ញាហ្នឹងឯងពីព្រោះឥឡូវហ្នឹងវាមិនមានសេចក្តីទុក្ខក៏ពិតមែនប៉ុន្តែយើងមិនត្រៀមផ្លូវចិត្តយើងយ៉ាងម៉េចព្រោះយើងវាមានបុគ្គលជាទីស្រឡាញ់ណាដោយកូនឯងអីចឹងទៅហ្នឹងឯងហើយទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិលាភយសអីហ្នឹងវាមានការហួងហែងហើយរបស់ទាំងអស់ហ្នឹងវាប្រែប្រួលឥឡូវវាមិនទាន់ប្រែប្រួលប៉ុន្តែយើងគ្មានសិទ្ធិអីដើម្បីនឹងទៅគ្រប់គ្រងហួងហែងអ្វីៗទាំងអស់ហ្នឹងកុំឲ្យប្រែប្រួលទៅបានទេហ្នឹងឯងប៉ុន្តែយើងមានសិទ្ធិដើម្បីមិនហួងហែងបានហ្នឹងឯងអាហ្នឹងសេចក្តីខុសគ្នាត្រង់ថាយើងមិនអាចហួងហែងអ្វីៗកុំឲ្យប្រែប្រួលកុំឲ្យព្រាត់ប្រាសពេលវេលាកន្លងទៅអ្វីៗក៏ប្រែប្រួលដែរធ្លាប់ជួបធ្លាប់ស្គាល់គ្នាអី10 20ឆ្នាំមុនអីហ្នឹងព្រាត់ប្រាសបាត់អស់ហ្នឹងហើយកាលដែលស្គាល់គ្នាហ្នឹងរាប់អានគ្នាស្រឡាញ់ចិត្តស្និទ្ធជួយគ្នាមែនទេណាហ្នឹងហើយហើយដល់ពេលវេលាកន្លងទៅអ្វីអ្វីក៏ប្រែប្រួលដែរហ្នឹងហើយយើងមិនអាចនឹងថាទៅហួងហែងអ្វីអ្វីហ្នឹងកុំឲ្យប្រែប្រួលទេប៉ុន្តែយើងអាចដើម្បីរក្សាចិត្តទទួលយកអ្វីអ្វីដែលប្រែប្រួលនឹងឯងដោយបញ្ញាអញ្ចឹងទៅយើងអត់កើតទុក្ខទេអ្វីអ្វីខាងក្រៅហ្នឹងយើងមិនអាចដោះស្រាយថាកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់កុំឲ្យព្រាត់ប្រាសអីបានទេប៉ុន្តែផ្លូវចិត្តរបស់យើងអាចយោនិសោមនសិកានេះមិនកើតទុក្ខជាមួយនឹងចាស់ដោយពុទ្ធបរិស័ទយើងចាស់ទុំយើងមានកើតទុក្ខឯណាប៉ុន្តែមានអ្នកកើតទុក្ខដោយថាត្រូវការឲ្យខ្លួនឯងក្មេងអីវាមានរឿងក្នុងជីវិតដែលត្រូវការឲ្យក្មេងណាហ្នឹងហើយអាហ្នឹងកើតទុក្ខនឹងចាស់ហ្នឹងហើយតែយើងមិនកើតទុក្ខមែនអាហ្នឹងមកអំពីយើងវាអត់ចាំបាច់ទៀមទាអីឲ្យតែពីក្មេងអីទេបើឲ្យតែថាបាននៅរស់មួយថ្ងៃមួយថ្ងៃយើងសំបុណ្យកុសលជាទីពឹងយ៉ាងទៅយើងយល់ដឹងការពិតនៃជីវិតយើងមិនទៀមទាយើងអត់កើតទុក្ខទេដូចថ្ងៃរសៀលទៅរួចទៅអស់ស្ដង់គួតទៅយើងមិនទៀមទាថាកុំឲ្យថ្ងៃលិចគេណាកុំឲ្យព្រះអាទិត្យអស់ស្ដង់គួតយើងអត់ទៀមទាអញ្ចឹងទេហ្នឹងហើយដល់អញ្ចឹងថ្ងៃលិចទៅយើងមានកើតទុក្ខឯណាអូនៅវាស្រែនៅមាត់ទលេមាត់សមុទ្រអីពេលថ្ងៃលិចស្អាតទៀតទៅថតរូបទៅទៀតអាហ្នឹងគ្រាន់តែចង់លើកថាយើងមិនហួងហែងវាអត់កើតទុក្ខទេយើងមិនអាចទៅដោះស្រាយអ្វីៗខាងក្រៅផ្សេងផ្សេងដូចរឿងឈឺរឿងអកុសលវិបាក សំបីព្រះពុទ្ធអង្គក៏មានអកុសលវិបាកចាំបាច់និយាយអីយើងនេះនេះអកុសលវិបាកផ្សេងផ្សេងអញ្ចឹងណាព្រះពុទ្ធអង្គពេលខ្លះអត់លៀបអត់យោះដែរហ្នឹងណាមេបណ្ដាលចិត្តអ្នកស្រុកអញ្ចឹងទៅបើក្នុងវស្សាទី12នោះឡើង3ខែព្រះអង្គសោយតែចង្ហាន់បាយក្រៀមកក្រហមបាយក្រៀមរបស់ពួកអ្នករទេះសេះទៀតមេបណ្ដាលចិត្តអ្នកស្រុកវេរញ្ញក្រៀមហ្នឹងអត់ឲ្យនឹកព្រះអង្គវេរញ្ញព្រាមអរតនីព្រះអង្គឲ្យគង់ចាំព្រះវស្សាភ្លេចព្រះអង្គ3ខែហ្នឹងឯងបានពួកអ្នករទេះវានៅក្រៅអំពីរិទ្ធរបស់មេហ្នឹងចេះតែទំនប់បំរុងនេះព្រោះហែវស្សាផងក៏ដាក់តំណាក់រទេះអីអីនៅវេរញ្ញក្រៀមហ្នឹងហើយព្រះពុទ្ធអង្គមានរឿងគេចោតប្រកាន់មូលបង្កាច់ព្រះអង្គដោយរឿងនាងចេញចាមានវិការរឿងនាងសុន្ទរីអីអីហ្នឹងគឺសម្បជានមុសាវាទដោយពួកនិក្រនដេរថីចំណែននឹងព្រះពុទ្ធអង្គត្រាស់ដឹងឡើងភិក្ខុសង្ឃសម្បូរលៀបសការៈចឹងទៅក៏ចោតប្រកាន់មូលបង្កាច់ហ្មងណាហ្នឹងឯងសាងរឿងចោតប្រកាន់ហ្មងណាដើម្បីឲ្យព្រះអង្គនឹងខូចគេខូចឈ្មោះអស់លៀបអស់យោះអីចឹងទៅចោតព្រះអង្គរឿងមេថនធម្មអីអីទៀតណាប៉ុន្តែនឹងនៅក្នុងពុទ្ធាប្រទានគឺអកុសលវិបាករបស់ព្រះពុទ្ធអង្គហ្នឹងឯងហើយពួកអ្នកនឹងឯងចាត់អ្នកលេងឲ្យទៅសម្លាប់នាងសុន្ទរីគប់នៅវត្តចេតពុនរួចទៅទូលព្រះរាជាបាត់នាងសុន្ទរីហើយទៅរកក្នុងវត្តថាធ្លាប់ចេញចូលវត្តហើយទៅកោះយកសាកសពនឹងមកហើយចោតប្រកាន់ថាភិក្ខុសង្ឃនឹងសម្លាប់នាងសុន្ទរីដើម្បីបិទបាំងអំពើអាក្រក់របស់ប្រកោដំប្រកោដំប្រព្រឹត្តមេថនធម៌ហ្នឹងឯងបំបិតមាត់សម្លាប់ទៀតណាភិក្ខុសង្ឃទាំងអស់ហ្នឹងក៏ធ្លាប់រួមជាមួយព្រះបរមពុរិស័ទមានការចោតប្រកាន់រឿងហ្នឹងឯងចឹងហើយកូនសិស្សអីអីកាលដែលព្រះបរមពុរិស័ទជាតបោះហ្នឹងហើយកូនសិស្សហ្នឹងក៏តាមតបោះហ្នឹងចឹងទៅហើយបានមកជាភិក្ខុសង្ឃហ្នឹងក៏ត្រូវគេចោតប្រកាន់ហ្នឹងអកុសលវិបាកហ្នឹងហើយខ្ញុំណាក៏ចង់លើកថាចាំបាច់និយាយអីដែលយើងដូចថាមនុស្សប្រៀបនឹងពុទ្ធអង្គដូចយើងក្របស្ពៃយកទៅប្រៀបនឹងផ្ទុំប្រៀបនឹងភ្នំហែមពៀនភ្នំសនេរុអីចឹងវាតូចតាចឹងណាហ្នឹងឯងមិនមែនជាអ្នកមានបុណ្យអីណាដូច្នេះអកុសលវិបាកវាតែងមានជាធម្មតាហ្នឹងឯងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអកុសលវិបាកប្រែតែផលបាបហ្នឹងណាហ្នឹងឯងមានទុក្ខវេទនាផ្លូវកាយឬក៏មានការអត់លៀបអត់យោះគេនន្ទាខ្នំខ្នាញ់អីហ្នឹងណាហ្នឹងឯងយើងឆាប់នឹករលឹកឃើញទៅយើងមិនអាចទៅដោះស្រាយកុំឲ្យមានអកុសលវិបាកមែនប៉ុន្តែវាស្រេចត្រង់ដែលថាយើងមិនកើតទុក្ខហ្នឹងឯងវាសំខាន់ត្រង់ដែលយើងមិនកើតទុក្ខគឺជាសុខហើយមិនបានមិនកើតទុក្ខមកអំពីយើងដឹងថាសំបីព្រះពុទ្ធអង្គក៏គង់មានអកុសលវិបាកចាំបាច់និយាយអីយើងនឹងហើយយើងនេះវានៅក្នុងកំណើតជាមនុស្សវាមិនមែនអកុសលវិបាកអីដូចនៅក្នុងអបាយភូមិនរកប្រែតអីជាដើមហ្នឹងទេហ្នឹងឯងអកុសលវិបាកយើងជាមនុស្សនេះនៅក្នុងសុគតិភពហ្នឹងឯងសម្រាប់ឲ្យយើងសិក្សារំលឹកដាស់តឿនយើងឲ្យឃើញភ័យក្នុងវត្តដាក់យើងជាមនុស្សកុសលវិបាកបដិសន្ធិបុណ្យឧបត្ថម្ភមកប៉ុណ្ណឹងផងនៅតែទុក្ខវេទនារឿងអីមួយទ្រាំអត់បានស្រែកឈឺអានឹងយើងជាមនុស្សផងណាកុសលវិបាកបដិសន្ធិសុគតិភពផងចូលតម្រាំដល់ទៅអកុសលវិបាកបដិសន្ធិក្នុងអបាយភូមិទុក្ខវេទនាក្រៃលែងយ៉ាងណាទៅហើយទៅរួមម៉ែអើយជួយផងអីណាបានមើលមើលយើងជាមនុស្សវាចេះតែមានញាតិមិត្តស្ដានបងប្អូនអីចឹងទៅហ្នឹងឯងអញ្ចឹងយើងមានសេចក្តីអត់ធន់ជាមួយគ្នានឹងអកុសលវិបាកផ្សេងផ្សេងរឿងអ្នកដតីដីថានន្ទាខ្នំខ្នាញ់អកប្បកិរិយាស្គមគងបំសំរុំអីហ្នឹងវាតេតួងការឃើញការឮដឹងក្លិនដឹងរសដឹងផតពៈ អកុសលវិបាកហើយបានដឹងរឿងអត់លៀបអត់យោគេនន្ទាគេដីថាអីក្តីទុកផ្លូវកាយហ្នឹងវាត្រូវបន្តពីបញ្ញវិញ្ញាណហ្នឹងមកបញ្ញវិញ្ញាណហ្នឹងអកុសលវិបាកវាត្រូវដឹងអារម្មណ៍មិនល្អអញ្ចឹងឯងហ្នឹងឯងយើងអាចអត់ធន់បានហើយយើងអាចសិក្សាចម្រើនបញ្ញាជំនួសតោមនោះជំនួសការខឹងស្អប់អ្នកដទៃដែលយើងដូចថាបានការសិក្សាទៅវាទៅជាចម្រើនបញ្ញាព្រោះយើងកើតជាមនុស្សនេះវាមានកុសលវិបាកបដិសន្ធិអញ្ចឹងព្រះវាំងហ្នឹងក៏ជាកុសលវិបាកព្រះវាំងដែលអង្គនៃឧបបត្តិភពហ្នឹងណាគឺថារក្សាឧបបត្តិភពហ្នឹងដែលជាកុសលវិបាកហ្នឹងជាឧបការៈដល់ជីវ័នចិត្តឲ្យកុសលចិត្តនឹងឯងគេថាមានការចម្រើនទៅដោយភាពឆ្លាតដែលវឹកហាត់អប់រំទៅឆាប់ទទួលដឹងអត្តដឹងសេចក្តីបានណាដូចមនុស្សយើងនៅពីតូចមើលម៉ែឪបង្ហាត់បង្រៀនអីឆាប់ចេះឆាប់ចាំឆាប់យល់ហ្នឹងហើយមិនមែនដូចគោក្របីតម្រៃសេះអីណាហើយយើងមកដឹងគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទៀតមកដឹងគុណមេដាបិតាបុណ្យបាបគុណទោសទៀតមកពីអីបានមនុស្សយើងដឹង